សូមស្វាគមន៍ចំពោះអ្នកកសែតជាតិនិងអន្តរជាតិថ្ងៃនេះគណៈបកសង្គមជាតិសូមប្រកាសថាយើងតំណាងរាស្ត្រនៃគណៈបកសង្គមជាតិទាំងអស់គឺមិនបានទៅចូលរួមប្រជុំនៅក្នុងការប្រជុំសភានេះទេដោយសារថាពីមុននេះគឺថាយើងមើលទៅឃើញថាស្ថានភាពនយោបាយហាក់បីដូចជាមានអំណោយផលយើងឃើញមានការបញ្ជូនសារទៅវិញទៅមករវាងថ្នាក់ដឹកនាំគណៈបកបង្ហាញនៅភាពវិជ្ជមានថាថ្ងៃនេះគណៈបកសង្គមជាតិតំណាងរាស្ត្រនឹងអាចទៅចូលរួមប្រជុំបានប៉ុន្តែព័ត៌មានចុងក្រោយដែលយើងបានទទួលពីប្រភពដែលអាចជឿជាក់បានឃើញថាមានការគម្រាមកំហែងទៅលើតំណាងរាស្ត្រថ្នាក់ដឹកនាំរបស់គណៈបកសង្គមជាតិអញ្ចឹងបានជាយើងធ្វើការប្រម៉ែប្រមូលព័ត៌មាននេះមិញយើងជួបជុំគ្នាយើងធ្វើសេចក្តីសម្រេចរួមគ្នាថាតំណាងរាស្ត្រគណៈបកសង្គមជាតិទាំងអស់នឹងមិនទៅចូលរួមប្រជុំនៅថ្ងៃនេះទេហើយចំណែកការប្រជុំក្រោយៗទៀតយើងនឹងរងចាំមើលស្ថានភាពបន្តទៅទៀតតែបើកិច្ចប្រជុំនោះមានសារៈសំខាន់យើងនឹងចូលរួមតែបើសិនជាមិនមានការចាំបាច់មិនសូវមានសារៈសំខាន់ទេយើងនឹងមិនចូលរួមទេហើយម្យ៉ាងទៀតយើងពិនិត្យទៅលើបរិយាកាសនយោបាយផងដែរបើសិនជាបរិយាកាសនយោបាយអំណោយផលអានឹងយើងចូលរួមតែបើគ្មានបើមិនមានអំណោយផលទេក៏យើងគឺថាយើងរក្សាសិទ្ធិនៅក្នុងការចូលរួមឬមិនចូលរួមក្នុងការប្រជុំនេះខាងមុខនេះហើយខ្ញុំសូមបញ្ជាក់ផងដែរថាគណៈបកអសង្គ្រោះជាតិមិនធ្វើហិបហិការទេមិនធ្វើហិការនៅក្នុងការធ្វើការនៅក្នុងរដ្ឋសភាទេពីព្រោះការធ្វើការបម្រើប្រទេសជាតិក្នុងនាមជាអ្នកតំណាងរាស្ត្របំពេញកាតព្វកិច្ចក្នុងនាមជាអ្នកតំណាងនេះមានច្រើនមិនមែនមានតែមានការប្រជុំសភាមួយទេគឺថាមានតាមការចុះសួរសុខទុក្ខប្រជាពលរដ្ឋក្តាប់យកនឹងសំណុំពរការព្រួយបារម្ភការចង់បានរបស់ប្រជាពលរដ្ឋធ្វើជាអ្នកដើរតួនាទីបញ្ជូនសារនៅសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋពីម្ចាស់ឆ្នោតមករាជរដ្ឋាភិបាលហើយម្យ៉ាងទៀតគណៈកម្មការរបស់យើងដែលគ្រប់គ្រងដោយគណៈកម្មការសភាដែលគ្រប់គ្រងដោយគណៈបកសង្គ្រោះជាតិក៏នៅតែបន្តការងារធ្វើជាធម្មតានោះទេអញ្ចឹងហើយគណៈបកសង្គ្រោះជាតិនិងតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិមិនពហិការទេក៏ប៉ុន្តែនៅក្នុងការប្រជុំនីមួយៗយើងសូមរក្សាសិទ្ធិនៅក្នុងការពិនិត្យថាតើយើងចូលរួមឬមិនចូលរួមស្ថានភាពនយោបាយអំណោយផលឬមិនអំណោយផលគឺយើងនៅបន្តការធ្វើបែបនេះតទៅទៀតបាទសូមអរគុណ